กนึงจิมดึกซัวอ่ะลูกลูกไทยเรียบร้อยจิตติมิตรัยอบอ้อสาโตเนี่ยนิ่งเมาในการสำราก้นดาวสวัสดิ์เพียบเฮยกาปีประมาณเมาบนนี้อัติตะดาราจมเรียงนึงจิเนี่ยลูกออนไลน์ดาวไปเนี่ยนิ่งเมาแก้มอันตัวการสำราก้นดาวสวัสดิ์เพียบដោយអ្នកនាងជាមួយនឹងស្វាមីពិតជាមានក្តីរំភើបជាខ្លាំងក្រោយបានឃើញមុខកូនស្រីមួយរូបដែលគួរឲ្យខ្នាញ់ហើយមុខមាត់វិញគឺកាត់តាមប៉ាម៉ាក់ខ្លាំងណាស់រីឯឈ្មោះវិញប៉ាម៉ាក់មួយគូនេះក៏បានដាក់ឲ្យឈ្មោះកូនស្រីយ៉ាងពីរោះថែមទៀតផងមានឈ្មោះធីនុនច័ន្ទមូលីតាយ៉ាងណាមិញចំពោះដំណឹងដ៏រីករាយនេះផងដែរបណ្ដាជនគុំក៏ដូចជាបណ្ដាអ្នកគាំទ្រជាច្រើនបាននាំគ្នាចូលសម្ដែងការរំភើបនឹងក្តីអបអរសាទរចំពោះគ្រួសារមួយនេះជាហោហែជាពិសេសពួកគេក៏មិនភ្លេចនៅពាក្យជូនពរឲ្យម្ដាយនិងកូនមានសុខភាពរឹងមាំផងដែរគូបញ្ជាក់ផងដែរថាម៉ូនីកានិងស្វាមីបានចូលរោងការអំឡុងពេលចុងឆ្នាំមុនមកម្ល៉េះហើយប្តីប្រពន្ធមួយគូនេះទោះបីជាធ្លាប់មានរឿងរ៉ាវលោកតំពេញគ្នាជីក្រានរងក៏ពិតមែនក៏ប៉ុន្តែទំនាក់ទំនងរបស់ពួកគេបានផ្សះផ្សាវិញបានយ៉ាងល្អតោះយើងទស្សនាទិដ្ឋភាពក៏ដូចជាសកម្មភាពដែលអ្នកនាងម៉ូនីកាបានសម្រាលកូនដល់មុខគូឲ្យស្រឡាញ់ផងដែរតោះតាមដានព័ត៌មានទាំងអស់របស់អូនចាំគាត់ចាំសំខាន់នោះអូនមុនម៉ូនីកាមានកាត់ធម្មជាតិអឺគីឡូវិញគឺ3គីឡូគីឡាណែបងប្អូនខ្ញុំចុចកហកបើសិនជាជួយចុចវីដេអូនេះកុំភ្លេចជួយចុច Like ឬចុច Subscribe ណាសូមអរគុណកាកូតឡាញ់វេចិត្តបានដល់តាមពីអរគុណវាគេចាំឲ្យឈឺពោះឲ្យអូនគេរើសថ្ងៃល្អទៅគឺវាហើយគឺយើងរើសពីចាំយើងរកថ្ងៃល្អទៅហើយសំខាន់មកសអត់ជាប់ទេព្រោះនេះក្តៅហេឡូគេចាក់ថ្នាំឈឺពោះទេយើងវាហ៎គេមិនចាក់ថ្នាំឈឺពោះណាគេចាក់តែថ្នាំសណ្ដំពេលយើងដល់មកចូលទៅគេវាហើយតែបងដឹងដែរណាបងដែរវាផងលើកទី1បងអាបោកសិនចេះគេបានគេដើរមនុស្សច្រើនចាំជក់មកកោសទេមនុស្សច្រើនពេលនឹងក្តៅអ្នកទាំងអស់គ្នាអត់គេអត់អីទេគ្រប់លឿនមែនមកគេហើយគេបាំងមកដល់ឡាយមកនេះបងមកគេខ្ញុំអត់ឲ្យឡាយមកដល់ទេជួយបងសុខភាពទាំងឡាយទាំងអស់គ្នាអរគុណតាន់គេទីអូខេខ្ញុំគេមិនចង់អ្នកអរគុណគេវិញណាទៅចាក់ខាងស្ពឹកទៅចូលវាហ្នឹងហើយជួយបងចាក់ទៅអរគុណអូនអត់ធ្វើពុះទេគេងតែកូនខ្ញុំកូនគេងអត់លក់កូនមិនខែកើតមកគ្រប់អូនគេងអត់លក់បងភ័យកូនបងខ្លាចតាកាចឹងបងកាចចង់ងាប់ហើយអឺមិនដឹងថាជាប្រសាទតែទីមួយបងអត់ចង់ជួយវិញទីទី2បងចង់បងឲ្យវិញចង់រួមថ្ងៃល្អដែរថាចេញពីកូនចេញមកល្អចឹងថ្ងៃនេះគឺថ្ងៃពេញបរមីចឹងថ្ងៃនេះគឺថ្ងៃដែលបងទៅមើលគ្រូចិនសែគឺថាល្អចឹងហេឡូបងស្បកអត់ស្បកអូនគេចឹងតែអូនភ្នាក់ចាំឡាយទៀតបាយបាយ